ល្បិចពិសេសសម្រាប់អ្នកដែលចូលចិត្តញ៉ាំអាហារហិលតែពេលញ៉ាំហើយត្រូវតែករហាយក្រពះមិនទាន់ពីញ៉ាំអាហារហិលយើងតែងតែមានអារម្មណ៍ក្តៅក្រហាយក្រពះដែលមិនស្រួលខ្លាំងហើយនេះក៏បង្កគ្រោះថ្នាក់ដល់ក្រពះផងដែរក៏ដូចជាបង្កបញ្ហាដល់សុខភាពរបស់យើងផងដែរមិនទាន់ពីញ៉ាំអាហារហិលប្រសិនបើក្រពះរបស់អ្នកឈឺ ស ोम អនុវត្តងាយងាយនៅវិធីខាងក្រោមដែលជួយកាត់បន្ថយការដុតរੋលសកម្មភាពនៅក្នុងក្រពះនិងធ្វើឲ្យអារម្មណ៍ងាយស្រួលផងដែរទី១ប្រភេទថេរជ្ជៈដែលគួរតែបរិភោគដើម្បីជួយសម្រួលក្រពះរបស់យើងនៅពេលដែលយើងមានអារម្មណ៍ថាក្រពះរបស់យើងឈឺដោយសារតែការញ៉ាំអាហារហិលអ្នកអាចផឹកថេរជ្ជៈ ដែលមានរសជាតិឆ្ងាញ់និងងាយស្រួលធ្វើនៅផ្ទះទាំងប្រមាណមុខខាងក្រោមនេះដូចជាទឹកខ្មុំបន្ទាប់ពីទទួលទានអាហារហិលដែលធ្វើឲ្យរលាកក្រពះរសជាតិផ្អែមរបស់ទឹកខ្មុំនឹងមានប្រយោជន៍ខ្លាំងណាស់ក្នុងការបន្សាបអាស៊ីតនៅក្នុងក្រពះនិងការបន្ថយការប្រម៉ល់ផ្ដុំជាតិហិលនៅពេលដែលអ្នកឈឺក្រពះបន្ទាប់ពីញ៉ាំហិលអ្នកគ្រាន់តែផឹកទឹកខ្មុំនឹងទឹកដៅអូនអូន ឬក៏ញ៉ាំទឹកខ្មុំមួយកែវនោះការឈឺនឹងប្រសើរឡើងវិញបានយ៉ាងឆាប់រហ័សបំផុតទឹកដោះគោភេសជ្ជៈដែលគេនិយមទទួលទានបន្ទាប់ពីញ៉ាំអាហារហលគឺទឹកដោះគោនេះឯងទឹកដោះគោមានប្រសិទ្ធភាពក្នុងការកាត់បន្ថយការឈឺចាប់បន្ទាប់ពីញ៉ាំអាហារហលប្រសិនបើអ្នកមានអារម្មណ៍ថាមិនស្រួលអ្នកគួរតែផឹកទឹកដោះគោមួយពេល ប្រហែលជា200មីលីលីត្រជាមួយនឹងជាតិស្ករតិចនឹងជួយឲ្យអ្នកមានអារម្មណ៍ស្រួលភ្លៀមៗផងដែរទឹកផ្លែឈើនឹងបន្លែបន្ទាប់ពីទទួលទានអាហារហាលអ្នកអាចមានការឈឺចាប់ក្រហាយក្រពះនិងពោះវៀនឥឡូវនេះការទទួលទានទឹកផ្លែឈើឬទឹកបន្លែមួយកែវគឺពិតជាល្អខ្លាំងណាស់អ្នកគួរតែជ្រើសរើសបន្លែនិងផ្លែឈើដូចជា carot, alug, phlae pom, protiel kon toy kropoe ning phlae chher banlae phsei phsei tiet. Prou tha tieng nih sop tae che aaha tracheak, samou so, te daoy vitamin ning sarat thiet rai da chuoy krop krong acid neak knong kropoe ning kan banthoy akara romoah da bandal aoy chher kropoe ban toap pi yeung totu tien aaha hal ruoch. Tae rokkachiet, yong tam ka soksa muoy chomnuon, tek tae rokkachiet do che chammonae Licoarai man ជាដើមគឺសត្វតែល្អខ្លាំងណាស់សម្រាប់ការកាត់បន្ថយការហើមនិងរលាកនៅក្នុងពោះព្រមទាំងនៅក្នុងក្រពះជាពិសេសបន្ទាប់ពីការញ៉ាំអាហារហ al រួចតែខ្ញីខ្ញីសម្បូរតដោយសារធាតុ phenol សារធាតុសកម្មដែលជួយកាត់បន្ថយអាការៈរោគក្រពះដូចជាចង្អោឈឺពោះជាដើមឡះដូច្នេះហើយបន្ទាប់ពីទទួលទានអាហារហ al អ្នកអាចផឹកទឹកមួយកែវជាមួយនឹងខ្ញីបន្តិចបន្ដួចរួមជាមួយនឹងទឹកខ្មុំស្រស់ដើម្បីកាត់បន្ថយការឈឺនៅក្នុងក្រពះ។ទី2ផ្លែឈើផ្លែប៉ោមសមាសធាតុប៉េទីនសមាសធាតុដែលជួយជំរុញប្រព័ន្ធរំលាយអាហារដើម្បីដំណើរការក ੰannt តែមានប្រសិទ្ធភាពត្រូវបានគេរកឃើញនៅក្នុងផ្លែប៉ោមអ្នកគ្រាន់តែញ៉ាំផ្លែប៉ោមឬញ៉ាំផ្លែប៉ោមជាមួយនឹងអាហារផ្សេងទៀតដូចជា ទឹកដោះគោជូរដើម្បីកាត់បន្ថយការជ្រៀចចាប់នៅក្នុងក្រពះយ៉ាងមានប្រសិទ្ធភាព플េបឺសមាសធាតុ플េបឺមានសារធាតុប្រឆាំងការរលាកនិងប្រឆាំងអុកស៊ីតកម្មជាច្រើនដូច្នេះវាមានប្រសិទ្ធភាពបន្ធូរបន្ថយការជ្រៀចចាប់នៅក្នុងក្រពះមិនត្រឹមតែប៉ុណ្ណោះ플េបឺក៏ជាផ្លែឈើទុនតុនសម្បូរទៅដោយសារធាតុសរសៃដែលជួយឲ្យប្រព័ន្ធរំលាយអាហារដំណើរការបានកាន់តែទន់ភ្លន់ នឹងងាយស្រួលបន្ទាប់ពីទទួលទានអាហារហាលរួចត្រសក់ត្រសក់គឺជាផ្លែឈើដែលមានជាទឹកច្រើនជួយកាត់បន្ថយការឈឺក្រពះយ៉ាងមានប្រសិទ្ធភាពផងដែរផ្លែលហុងផ្លែលហុងគឺជាផ្លែឈើដែលអ្នកឈឺក្រពះគួរតែបន្ថែមនៅក្នុងមុខម្ហូបប្រចាំថ្ងៃផ្លែលហុងមានអង្គស៊ីម២គឺប៉ាផែននិងស៊ីម៉ោប៉ាផែនដែលជួយបំផាយប្រូតេអ៊ីន កាត់បន្ថយការផ្ទុកនៅលើក្រពះនិងបន្ធូការច្រាលជា t អាស៊ីតដោយសារតែអតិពលតលរយៈភាពអាស៊ីតនៅក្នុងទឹកក្រពះយ៉ាងណាមិញអ្នកគួរតែញ៉ាំផ្លែលហុងទុំតែបំណងចេះវាងការញ៉ាំផ្លែលហុងខ្ចីទី3អាហារដែលមិនគួរបរិភោគនៅពេលដែលអ្នកឈឺពោះដោយសារតែអ្នកញ៉ាំអាហារអ្នកគួរតែចេះវាងនៅអាហារមួយចំនួនដូចខាងក្រោមនេះទី1គ្រឿងស្រវឹង ទី2ផ្លែឈើដែលមានជាតិអាស៊ីតដូចជាផ្លែក្រូចនិងផ្លែក្រូចផ្លំទី3អាហារសម្បោជជាតិខ្លាញ់អាហារទាំងបីប្រភេទខាងលើនេះគឺជាអាហារដែលជួយឲ្យក្រពះរបស់អ្នកឈឺកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងអញ្ចឹងសង្កេមថាបងប្អូនដែលទទួលទានអាហារហាល់ហើយបង្កឲ្យមានការឈឺក្រពះនោះគួរតែអនុវត្តនៅវិធីខាងលើ តាមបៃកាត់បន្ថយនៅអក្សរឈឺក្រពះនិងវិវត្តទៅភាពធ្ងរទៅធ្ងន់ទៅបាទខាងពេលនេះ admin ក៏សូមអរគុណនិងសូមជំរាបលា